សូមស្វាគមន៍ប្រិយមិត្តមកកាន់សៀវភៅមេរៀនការតម្រង់ទិសរបៀបចិញ្ចឹមកូនឲ្យបានល្អប្រពៃនិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបោះពុម្ពជាភាសាខ្មែរដោយគ្រីស្ឋានផលិតសៀវភៅប្រភពប្រាជ្ញានាំមកជូនលោកអ្នកដោយពន្ធនគរ Guidelines អន្តរជាតិយើងនឹងបន្តជាមួយគ្នានៅក្នុងវគ្គការតាក់ទងជាមួយកូនរបស់អ្នកអ្នកក៏អាចអធិដ្ឋានឲ្យប្រទេសជាតិតម្រូវការខាងហិរញ្ញវត្ថុសុខភាពនិងបញ្ហាផ្ទាល់ខ្លួនដទៃទៀតផងដែរចូលមានសៀវភៅកត់ត្រាមួយហើយដាក់វានៅជាមួយនឹងព្រះគម្ពីរដែលអ្នកប្រើប្រាស់សម្រាប់ការសិក្សាព្រះគម្ពីរជាលក្ខណៈគ្រួសារនៅពេលមានតម្រូវការជាក់លាក់ក្នុងគ្រួសារសូមកត់ត្រាពីកាលបរិច្ឆេទដែលអ្នកបានចាប់ផ្ដើមអធិដ្ឋានអំពីបញ្ហានេះក៏ដូចជាសនុំពរអធិដ្ឋានផងបន្ទាប់មកនៅពេលព្រះជាម្ចាស់បានឆ្លើយតបនឹងសេចក្តីអធិដ្ឋានរបស់អ្នកសូមកត់ត្រាចុះក្នុងសៀវភៅកំណត់ត្រាដែរអស់ពេលជាច្រើនឆ្នាំនៅពេលកូនរបស់យើងកំពុងចម្រើនវ័យឡើងយើងបានរក្សាទុកនៅសៀវភៅអធិដ្ឋានប្រចាំថ្ងៃនេះដែលបានក្លាយជាកំណត់ត្រាមួយប្រភេទដែលមានឈ្មោះថានេះជាអ្វីដែលព្រះជាម្ចាស់បានធ្វើនៅក្នុងជីវិតរបស់យើងដែលជារបៀបដ៏ល្អមួយដែលត្រូវរំលឹកខ្លួនយើងថាព្រះជាម្ចាស់ទ្រង់មិនសូវឆ្លើយតបចំពោះសេចក្តីសំណូមរបស់យើងឆាប់ពេកនោះទេប៉ុន្តែទ្រង់ក៏មិនដែលតបយឺតដែរពីមួយពេលទៅមួយពេលខ្ញុំតែងតែមានសេចក្តីអស្ចារ្យនៅក្នុងចិត្តចំពោះរបៀបដែលព្រះជាម្ចាស់ឆ្លើយតបនិងសេចក្តីអធិដ្ឋានរបស់ក្មេងតូចម្នាក់តាមរបៀបមួយដែលក្មេងម្នាក់នេះនឹងមិនដែលបំភ្លេចបានឡើយករណីបែបនេះកើតឡើងនៅពេលដែលអេនជែលជាឈ្មោះកណ្ដុលបារាំងដែលជាសត្វចិញ្ចឹមរបស់កូនស្រីពៅរបស់យើងឈ្មោះណាន់ស៊ីបានរត់ចេញពីទ្រុងហើយគេចខ្លួនបាត់ខ្ញុំមានការបារម្ភថាអេនជែលត្រូវឆ្មាសម្បុរខ្មៅរបស់យើងឈ្មោះអុបស៊ីឌៀនស៊ីបាត់ទៅហើយបន្ទាប់ពីបានបាត់ខ្លួនមួយសប្តាហ៍មកខ្ញុំបានលុតជង្គង់ចុះជាមួយណាន់ស៊ីដើម្បីអធិដ្ឋានជាមួយនាងនៅមុនពេលចូលគេងហើយនាងបានសុំថាប៉ាប៉ាតោះយើងអធិដ្ឋានឲ្យអេនជែលវិលត្រឡប់មករកយើងវិញខ្ញុំត្រូវតែប្រាប់អ្នកថានៅពេលនោះជំនឿរបស់ខ្ញុំធ្លាក់ចុះដល់លេខ0បើយើងរាប់ពី1ដល់10ប៉ុន្តែខ្ញុំសូមប្រាប់អ្នកថាព្រះជាម្ចាស់ជាស្មោះបន្ទាល់របស់ខ្ញុំយើងមិនបានអធិដ្ឋានយូរនោះទេទោះបើយើងនៅលុតជង្គង់ក៏ដោយនៅពេលនោះអេនជែលក៏បានលូនចេញពីក្រោមបំណែកគ្រឿងសង្ហារឹមដែលធ្វើឲ្យណាន់ស៊ីស្រែកឡើងដោយក្តីរំភើបរីករាយលេឡំនឹងទឹកភ្នែកហើយពិតជាមានសេចក្តីអស្ចារ្យចំពោះជំនឿរបស់កូនតូចនេះណាស់ទន្ទិញព្រះបន្ទូលនៃព្រះសូមមើលសេចក្តីបន្ថែមកកាន់ទំនុកដំកើង119ខ9និងខ11ប្រាប់យើងពីមូលហេតុនៃការទន្ទិញព្រះបន្ទូលនៃព្រះគឺមានសារៈសំខាន់ណាស់អ្នកនិពន្ធកាន់ទំនុកដំកើងមានប្រសាសន៍ថាមនុស្សកំឡោះនឹងសម្អាតផ្លូវដែលខ្លួនប្រព្រឹត្តដោយសាវ័យគឺដោយប្រយ័ត្ននិងប្រព្រឹត្តតាមព្រះបន្ទូលនៃទ្រង់
ទូលបង្គំបានកំណត់ចាំព្រះបន្ទូលទ្រង់ទុកនៅក្នុងចិត្តប្រយោជន៍កុំឲ្យទូលបង្គំធ្វើបាបនឹងទ្រង់ឡើយបណ្ឌិតឆាលហ្វារ៉ាសឯកភាពជាមួយនឹងអ្វីដែលអ្នកនិពន្ធកាន់ទំនុកដំកើងបានសរសេរអ្នកដឹងទេថាគាត់បានចម្រើនវ័យឡើងក្នុងគ្រួសារគ្រីស្ទបរិស័ទមួយប៉ុន្តែនៅពេលគាត់កំពុងតែបន្តការសិក្សាថ្នាក់បណ្ឌិតនៅសាកលវិទ្យាល័យអេឌីនបឺកនោះជំនឿរបស់គាត់ទទួលរងនៅការវាយប្រហារយ៉ាងខ្លាំងនៅរាត្រីមួយបណ្ឌិតឆាលគេងមិនលក់សោះគាត់បានដើរលើផ្លូវដោយតយុទ្ធនឹងបញ្ហានៃជំនឿរបស់គាត់ហើយគាត់សួរខ្លួនឯងថាតើខ្ញុំពិតជាមានជំនឿជឿដល់ព្រះជាម្ចាស់ដែរឬទេមេរៀនការតម្រង់ទិសរបៀបចិញ្ចឹមកូនឲ្យបានល្អប្រពៃនៅក្នុងវគ្គការតាក់ទងជាមួយកូនរបស់អ្នកសូមស្លេះត្រឹមប៉ុណ្ណេះសិនចា៎មេរៀននេះនិពន្ធដោយលោកបណ្ឌិតហារ៉ូសាឡាបោះពុម្ពជាភាសាខ្មែរដោយគ្រីស្ថានផលិតសៀវភៅប្រភពប្រាជ្ញានាំជូនលោកអ្នកដោយពន្ធកិច្ច Guidelines អន្តរជាតិចាសូមរំលឹកថាអាចកំបាំងនៃការចិញ្ចឹមបីបាច់កូនដ៏មានជោគជ័យវាមានកិច្ចការតិចតួចទេដែលត្រូវធ្វើជាមួយកូនប៉ុន្តែមានកិច្ចការជាច្រើនវិញដែលត្រូវធ្វើជាមួយឪពុកម្ដាយយើងនឹងជួបគ្នាពេលក្រោយសម្រាប់វគ្គបន្តសូមព្រះប្រទានពរ